វាយើងធ្វើមកទីចៃទៅឥឡូវយើងចង់ប្របាត់អីយើងប្របាត់អុយមួយតោះអញ្ចឹងអ្នកគ្រូយកសមីការ2ចែកនឹងសមីការ1ចឹងយើងយក2ចែកនឹង1សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់សាលារៀន Enhan ថ្ងៃនេះមកជួបជាមួយអ្នកគ្រូតេតទៅនៅថ្នាក់ទី11ដដែលគឺមេរៀនទី3ស្វីតនិពន្ធនៅក្នុងចម្ពោះទី1អញ្ចឹងលំហាត់អ្នកគ្រូគឺមានរហូតដល់2វាដូចគ្នាតែអ្នកគ្រូនឹងកែជូនយើងលំហាត់ទី1អញ្ចឹងគេឲ្យកូនរកតួទី n នៃស្វីតធរណីមាត្រដែលអុយ2ស្មើនឹង15ហើយនឹងអុយ5ស្មើនឹង405អញ្ចឹងដើម្បីរកតួទី n លុះត្រាតែយើងដឹងថារូបមន្តនៃតួទី n នៃស្វីតធរណីមាត្រហ្នឹងមានរូបមន្តដូចផ្ដេចអញ្ចឹងនេះគឺមានរូបមន្តអុយ n ស្មើនឹងអុយ1គុណនឹងគុយស្វីតគុណ n ដក1មិនបានគ្រូប្រើអុយដោយសារតែប្រធានយើងគឺប្រាប់អុយ2និងអុយ5អុយ2ហើយនិងអុយ5អាហ្នឹងមានន័យថាស្វីតធរណីមាត្រយើងហ្នឹងគឺស្វីតអុយ n អញ្ចឹងនេះតួទី n របស់វាគឺអុយ n ស្មើនឹងអុយ1គុណគុយស្វីតគុណ n ដក1អញ្ចឹងដើម្បីសរសេររូបមន្តតួទី n បានលុះត្រាតែយើងស្គាល់អុយ1ហើយនិងគុយសិនត្រូវអត់អញ្ចឹងគោលដៅរបស់យើងគឺយើងទៅរកធ្វើម៉េចឲ្យស្គាល់អុយ1ហើយនិងគុយភាសាបំរាប់ប្រធានយើងគឺប្រាប់អុយ2ហើយនិងអុយ5អញ្ចឹងដោះស្រាយធ្វើម៉េចឲ្យឃើញអុយ1ហើយនិងគុយមកទីរកអុយ n ចាញ់ហើយតោះអញ្ចឹងយើងសរសេរបំរាប់ប្រធានអញ្ចឹងអុយ2ស្មើ15អុយ5ស្មើនឹង405យើងដកស្រង់ចេញពីប្រធានបន្តមកអុយ2យើងសរសេរវាជារៀងមកគឺឲ្យជាប់អញ្ញត្តិអុយ1ហើយនឹងគុយអញ្ចឹងអុយ2វាស្មើទៅនឹងអុយ1គុណនឹងគុយគឺវាបាន2ដក1អញ្ចឹងមិនបានគុយស្វីតគុណ1អញ្ចឹងបានគុយអូខេស្មើ15ហើយអុយ5ស្មើនឹងអុយ1គុណគុយស្វីតគុណ4ស្មើនឹង405យើងបំលែងវាឲ្យចូលរៀងឲ្យចេញជាប់អញ្ញត្តិអុយ1ហើយនឹងគុយអូខេអញ្ចឹងអានេះអ្នកគ្រូតាំងសមីការ2អានេះសមីការ1ហើយដើម្បីដោះស្រាយអានេះបានតើយើងប្របាត់អញ្ញត្តិ1អញ្ចឹងអានេះមិនធីគុណអញ្ចឹងដើម្បីប្របាត់វាយើងធ្វើមកធីចៃទៅឥឡូវយើងចង់ប្របាត់អីយើងប្របាត់អុយ1តោះអញ្ចឹងអ្នកគ្រូយកសមីការ2ចែកនឹងសមីការ1អញ្ចឹងយើងយក2ចែកនឹង1សមីការ2ហ្នឹងគឺអីអុយ1គុណជាមួយនឹងគុយស្វីតគុណ4ហើយចែកនឹងអង្គទី1នៃសមីការ1គឺអុយ1លើគុយវាស្មើទៅនឹង405លើ15អូខេអញ្ចឹងមានន័យអានេះយើងចែកបានបាត់ទៅនេះអុយ1សម្រួលនឹងអុយ1អញ្ចឹងនៅសល់ហើយគុយស្វេគុណ4ចែកនឹងគុយអញ្ចឹងនៅសល់គុយស្វេគុណប៉ុន្មានគឺគុយស្វេគុណ3ហើយ405ចែកនឹង15យើងចែកទៅឃើញ27តោះមកយើងចង់រកគុយទាញរកគុយអញ្ចឹងគុយវាស្មើទៅនឹងរឹសទី3នៃ27នេះយើងដឹងថាត្រូវទាញមិនអស់ហើយណាទី11ហើយគុយស្មើទៅនឹងរឹសទី3នៃ27វាស្មើទៅនឹង3អញ្ចឹងយើងឃើញគុយស្មើនឹង3អីចឹងយើងទៅរកអីទៀតឃើញគុយអីអញ្ចឹងនៅតែរកអុយមួយទៀតមករកអុយ n ចាញ់ហើយអូខេអញ្ចឹងអុយមួយយើងចំនួនចុះក្នុងសមីការទីម៉ានសមីការទី1គឺអុយ1គុណគុយស្មើ15ហើយយើងអាចទាញរកអុយ1បានហើយអញ្ចឹងខ្ញុំប្រើពាក្យថាតាមសមីការ1កតា1ដែលមានរៀងគឺអុយ1គុណជាមួយនឹងគុយស្មើនឹង15ហើយចំនួនចូលមកគុយម៉ានមិញ3ស្មើនឹង15អញ្ចឹងយើងទាញបានអុយ1ស្មើជាមួយនឹង15លើ3ឃើញ5អូខេអុយ1ក៏ស្គាល់គុយក៏ស្គាល់អញ្ចឹងទាញរកអុយ n បានហើយនាំឲ្យអញ្ចឹងខ្ញុំប្រើពាក្យនោះអុយ n យើងមានរូបមន្តអុយ1គុណជាមួយនឹងគុយស្វីតគុណ n ដក1សរសេរបានអុយ n ស្មើជាមួយនឹងអុយ1មិញ5គុណជាមួយនឹង3ស្វីតគុណ n ដក1ប៉ុណ្ណាចុះអញ្ចឹងអាហ្នឹងសុទ្ធតែអ្វីដែលយើងបានរៀនតាំងក្នុងការដោះស្រាយវាបើសិនបើយើងមានគ្រឹះថ្នាក់អនុវិទ្យាល័យយើងតទៅនឹងការដោះស្រាយប្រព័ន្ធសមីការហើយនឹងការដោះស្រាយសមីការហ្នឹងអាហ្នឹងវាងាយសម្រាប់គ្នាយើងទាំងអស់គ្នាអញ្ចឹងលំហាត់ទី2ហ្នឹងវាស្ទៀងទៅគ្នាទេអញ្ចឹងគ្នាយើងអាចយកសាក់លបងធ្វើបានហើយបើឃើញចម្លើយអាចតម្លាក់ក្នុងខមមិនបានអញ្ចឹងសម្រាប់វីដេអូហ្នឹងមានតែប៉ុណ្្នឹងជួបគ្នាវីដេអូក្រោយ